ភាពជោគជ័យមួយនេះកើតឡើងពីការតស៊ូពុះពៀនិងការលះបង់ទោះយើងម្នាក់ម្នាក់មកពីប្រភពផ្សេងផ្សេងគ្នា អ្នកខ្លះជាអ្នកធ្វើសំណង់ជាអ្នកជំនាញគ្រឿងចក្រឯអ្នកខ្លះទៀតជាកសិករ យើងរួបរួមគ្នា សាមគ្គីគ្នាជាកម្លាំងខ្មែរទោះបីនឿយហត់ក៏យើងមិនរុញរាព្រោះយើងគិតពីគោលដៅរួម ដើម្បីសម្រេចជោគជ័យភេសជ្ជៈបើកម្លាំងកម្ពុជា មានវីតាមីន B3 B5 B6 និង B12 ភេសជ្ជៈបើកម្លាំងកម្ពុជា ធម្មពលដ៏ជោគជ័យ។